គេអ្នកខ្លះកណាញ់ណាឲ្យហ៊ានប្រាប់ទៅថាផឹកកលូតាឲ្យស្រួយហើយឥឡូវប្តីធ្វើឲ្យរៀនប្តីធ្វើសบายចិត្តសាច់ស្អាតអីសាច់ផឹកកលូតាអញសោះមីកលៀនខ្មៅជួយមកបាត់ចំចំឈាមណាលៀបលេអីមិនសោះផឹកកលូតាមិនស្រួយអឺចំឈាមខ្ញុំហ៊ានតនីជូនអ្នកទាំងអស់គ្នាមើលមុខយសួរឡើងមុនចាអ្នកឡើងមុនកូនម៉ែឡើងមុនផោះអីនៅនេះវាក្តៅហើយយសួរមានកូនយសួរហ៊ានញិចមុនណែណាយសួរមានកូនយសួរហ៊ានញិចមុនណែអ្នកដែលធ្លាប់មានកូនដឹងថ្ងៃថាអូអ្នកដែលធ្លាប់មានកូនដឹងថ្ងៃថារូបភាពអ្នកមានកូនបែបណាអ្នកខ្លះបែកចំអ្នកខ្លះចំឈាមយសួរឡើងមុនមកក្របណាយសួរឡើងមុនមកក្របយសួរទូស្កល់យសួរឡើងមុនមកក្របផោះយសួរហ៊ានញិចទេផោះមានកូនយសួរលឺគេនិយាយថាមានកូនគេអត់ឲ្យញិចមុនណែគេអត់ឲ្យញិចមុនណែខ្លាចប៉ះពាល់ដល់កូនណាអឺយាយស្រួយមានកូនចាយាយស្រួយមិនកមុំធម្មតាទេអ្នកខ្លះមានកូនធ្វើឲ្យចំមុខអ្នកខ្លះមានកូនឡើងមុនអ្នកខ្លះមានកូនជេរហែងអញ្ចឹងឯងអាផ្លោកវាចមិននឹះហ่าមិនឆ្កែណាវ៉ៃអត់ចេះឡើងមុនចេះឡើងអីនេះឡើងកូនអញប្រាប់ថាឡើងហ่าចាមុខនេះឡើងនេះ2 3 4ក្របនៅមុខមកជុំហ្នឹងអឺឡើងមុនមុខអញឡើងមុនផោះអញមានកូនចៃអីសัตว์កាខ្ញុំមានកូនឡើងពេញមុខហ្មងហ្នឹងឯងកាចឯងមានកូនហ្នឹងឡើងពេញមុខតទៅពេលមានកូនហើយឡើងបាត់អរលេងមកជិះខាងនេះអត់មានទេចាមកជិះខាងនេះមានចាអឺឡើងមុនចាផោះខ្ញុំមានកូនចាឥឡូវចាប់ដើមមានកូនចាប់ដើមឡើងឯមុនឯងអឺហើយតែខ្ញុំអត់ហ៊ានញ៉ាំទេផោះមុនហ្នឹងណាពេលវាឡើងមកហ៎វាអត់មានមុខទេវាឡើងបែបរបៀបថាឡើងអត់មានមុខហ៎អាមុនឡើងពោកអត់មានមុខហ៎នឹងឯងហើយខ្ញុំមិនហ៊ានញិចផោះគេឬគេនិយាយថាពេលដែលយើងញិចមុនហ្នឹងក៏វាប៉ះពាល់ដល់កូនយើងដែរអញ្ចឹងខ្ញុំអត់ហ៊ានញិចទេលេសង្វាមានចាអឺខ្ញុំមានកូនចំហ្នឹងហើយអ្នកខ្លះមានកូនចំតែពេលកើតកូនហើយបាត់ចំហើយណាអ្នកតែខ្ញុំមានអារម្មណ៍ថាតែខ្ញុំមានកូនណាចេះខ្ញុំមានកូនខ្ញុំមកម៉ោះពេញខ្លួនខ្ញុំមានកូនខ្ញុំមកម៉ោះស្បែកហ្មងលម៉ោះស្បែកហ្មងណាខ្ញុំមានកូនខ្ញុំមកម៉ោះស្បែកហ្មងលម៉ោះអើយលម៉ោះយប់ឡើងដេកអេសហើយព្រឹកឡើងក្រហមពេញដៃណានេះព្រឹកឡើងក្រហមហើយបាន3-4ថ្ងៃឡើងអុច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 ឡើងខ្មៅពេញហ្នឹងហ្មងវាស្នាមខ្ញុំប្រាប់ខ្ញុំមានកូននេះសាច់លម៉ោះណាលម៉ោះសាច់ហ្មងដឹងថាវាតេនញ៉ាឬក៏កូនវាអស់លម៉ោះហើយនេះកលូតា3ប្រអប់25ដុល្លារពុកម៉ែ3ប្រអប់25មកម៉ានេះมองมัน10ไปខ្ញុំសូមបិទ live ពុកម៉ែម៉ោង11ហ្នឹងចាផោះខ្ញុំប្រញាប់ទៅក្រៅហើយប្រញាប់ឡើងយន្តហោះកលូតាញ៉ាំមិនយាយញ៉ាំពេលយប់រៀបចូលដេកកូនលេបមួយថ្ងៃមួយក្របក្បាន2ក្របក្បានណាចាទៅពេទ្យទៅនងខ្ញុំថាចង់ទៅពេទ្យដែរតែអត់សូមមានពេលបានទៅពេទ្យសោះជេខ្ញុំលម្អស្បែកហ្មងលម្អហើយបានមួយរយៈលែងអីហ្មងវាអត់លម្អជាប់ហ៎វាលក្ខណៈមើលថាលម្អតទៅពេលយប់ពេលដែលយើងពេលព្រឹកឡើងអត់ស្រលម្អទេតែលម្អតទៅពេលយប់ទេខ្ញុំលម្អដែរបងយូរទៅបាត់ហើយហ្នឹងឯងខ្ញុំអញ្ចឹងទេវាអត់លម្អក្ហមខ្លួនណែល្អហើយយាយកលូតាឥឡូវអ្នកសរសើរថាខ្ញុំស្អាតជាងមុនណែខូនកាប់សេរីចាលោកសាវនេះល្អណាស់កលូតាមានអ្នកសើថាស្អាតជាងមុនខ្ញុំប្រាប់ចៃណាពេលដែលយើងផឹកហើយសាច់ស្អាតណាទៅណាក៏មានអ្នកសើដែរខ្ញុំប្រាប់ចៃណាទៅណាក៏មានអ្នកសើអឺឥឡូវស្អាតជាងមុនសាច់ឡើងភ្លឺឥឡូវមុខឡើងក្មេងជាងវ័យណាអឺដាំទឹកអឺដាំទឹកក្រូចងូតទៅបាត់ហើយដាំទឹកស្លឹកក្រូចអឺស្លឹកក្រូចនឹងឲ្យគេអរគុណជេកំណត់កូនទេហ្នឹងឯងកំណត់កូនហ្នឹងឯងខ្ញុំគិតអញ្ចឹងជិះដូចជើងខ្ញុំហ្នឹងខ្ញុំអេសហ៎អេសហើយបៃក្របឈាមហ្មងបៃអាក្របក្រហមតែដូចយើងកោសខ្យល់ណាវាបៃអាក្របក្រហមដូចយើងកោសខ្យល់ណាយើងអេសទៅហ៎បៃអាក្របក្រហមដូចយើងកោសខ្យល់តទៅស្អែកឡើង
វាបាត់អាកាហមហ្នឹងវាទៅជាស្នាមអុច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 ស្បែកស្អាតអញ្ចឹងខ្ញុំគិតថាអត់អីទេដល់ខ្ញុំដោះសាប៊ូស្វាយវាអាចនឹងបាត់ខ្ញុំដោះសាប៊ូស្វាយវាអាចនឹងបាត់តែគាត់ថាខ្ញុំប្រហែលខ្ញុំគិតថាវាចំណើតកូនផលអ្នកខ្លះតែអាម៉ោះណាជាអាម៉ោះជើងអាម៉ោះដៃអាម៉ោះពេញខ្លួនតែអាម៉ោះតែយប់ទេណាយប់អីនឹងអាម៉ោះណាតែបើព្រឹកអត់សូវអាម៉ោះទេវាអត់ជេវាអត់អាលែកស៊ីទេជេចាញ់យល់អារម្មណ៍នេះអត់ស្បែកវាអត់ល្មោះអាលែកស៊ីទេល្មោះតែកុំអេះអូនប្រយ័ត្នបែកសង្វាជេអត់បែកទេជេអត់បែកសង្វាទេផលវាល្មោះបែបខុសគ្នាជេណាវាល្មោះបែបខុសគ្នាហើយមិនមែនល្មោះបែបអាលែកស៊ីស្បែកទេបើអាលែកស៊ីស្បែកណាយើងអេះទៅវាឡើងបែកបែកនេះហាវាយើងអេះទៅវាបែកស្នាមរោរោរោប្រទះដូចយើងកើតជំងឺកាទាអាក់ចឹងតែអានេះលមោះនេះគឺលមោះបែបយើងអេះទៅដូចយើងកោសខ្យល់ណាយើងអេះទៅស្នាមក្រហមនៅស្នាមដៃយើងហ៎តទៅពេលយើងអេះហើយបានប្រហែលកន្លះម៉ោងវាអាលុបទៅវិញហើយវាអាលុបវាបាត់លមោះទៅវិញហើយដូចយើងអាបអាមូសខាំអីចឹងណាអេះទៅវាក្រហមដូចយើងកើតខ្យល់អញ្ចឹងណាចង់អាចទេវាអត់អេះទៅឡើងស្ទះដូចយើងកោតកាទាអាអេអានេះគេហៅអាលែកស៊ីស្បែកតែអានេះយើងអេះទៅលក្ខណៈមួយថាកណើតកូនអាចទេកាន់តែអេះកាន់តែម៉ោះអត់ទេអាម៉ោះអញ្ចឹងណាពេលដែលយើងអេះហើយអត់មានកាន់តែអេះកាន់តែម៉ោះអាកាន់តែអេះកាន់តែម៉ោះហ្នឹងអានឹងបីសង្វាទេបើយើងកាន់តែអេះកាន់តែស្រួលអេះស្រួលហ្នឹងអានឹងហើយបីសង្វាទេតែបើយើងលមោះឈាមខ្ញុំអញ្ចឹងហ្នឹងឯងប្រហែលជាមោះឈាមទេប្រហែលជាមោះឈាមនេះដូចខ្ញុំអេះអញ្ចឹងខ្ញុំអេះក្រហមស្បែកអញ្ចឹងវាឡើងបែកក្រហមអញ្ចឹងហើយមកស្ទុះវាបាត់ហើយមកស្ទុះវាបាត់ហើយណាវាស្ទុះវាបាត់ហើយណាវាអត់នេះឯងវាដូចខ្ញុំឆ្អែងនិយាយអញ្ចឹងលមោះក្រាប់ឈាមហ្នឹងលមោះឈាមអញ្ចឹងផលពេលដែលខ្ញុំអេះទៅវាបែកក្រហមអុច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 ដូចឈាមយើងបែកក្រាប់ឈាមអញ្ចឹងស្លឹកអំពិលនិងស្លឹកនិងផ្លែក្រូចសើចអរគុណចាច់ទេអរគុណចាំមើលខ្ញុំទៅផ្ទះវិញខ្ញុំនឹងងូតណាណាខ្ញុំទៅផ្ទះវិញខ្ញុំនឹងងូតចាំមើលណាមានអរៃរៃឋានហើយខោមិនហើយអរៃសัตว์ខ្ញុំចង់ប្រើណាយាយអេវ៉ាន់មិនតាន់បានទេជេចាំតិចណាជេណាសូមខន្តីអភ័យពោះសម្រាប់ការកំងអវ៉ាន់យឺតយ៉ាវណាជេណាសូមខន្តីអភ័យទោះជេផងអវ៉ាន់វាច្រើនខ្លាំងណាជេណាខ្ញុំសូមលើកដៃម្រាម10ចំពោះអ្នកដែលចាំអវ៉ាន់ណាចាជេផងបុគ្គលិកខ្ញុំឥឡូវនេះអ្នកខ្លះក៏គេដេអូអ្នកខ្លះក៏មានថ្ងៃគេដេអូថ្ងៃខ្លះក៏គេទៅណាទៅណីអញ្ចឹងគេមានថ្ងៃគេក៏ដែរអញ្ចឹងគេអាចធ្វើការយើងបាន24ម៉ោងទេចាលោកមកកណាត់កូនទេយាយស្រួយខ្ញុំក៏ធ្លាប់ដែរនោះហើយជេខ្ញុំគិតថាអញ្ចឹងបើខ្ញុំអត់ទៅពេទ្យបើសិនជាអ្នកគណៈមើលថាខ្ញុំអេះទៅវាបែកសម្ទះពេញខ្លួនហើយ4 5ថ្ងៃវាអត់បាត់សោះអានេះខ្ញុំគិតថាខ្ញុំទៅពេទ្យហើយតែអានេះខ្ញុំអេះហើយវាបាត់តែជេនឹងលក្ខណៈមើលថាវាអាចទី1វាអាចចេញសត្វល្អិតទី2គឺវាអាចចូលជាមួយនឹងលោកមកកណាត់កូនហើយសត្វល្អិតក៏ខ្ញុំអត់អាចហូបបានដែរអញ្ចឹងខ្ញុំអាចលេបថ្នាំទៅលាក់សត្វល្អិតបានទេអាចអាលាក់ស៊ីមជូចណៃអត់ទេជេលមោះរាល់ថ្ងៃអត់មានអាលាក់ស៊ីជូចណៃទេសាប៊ូស្វាយលក់ហ្មិច5ដុំ15ដុល្លារជេអូខេឥឡូវសុបបិទ লাই ណាតើបិទអូអូខេខ្ញុំសុំបិទ লাই ត្រឹមហ្នឹងឯងពុកម៉ែចង់អរគុណសម្រាប់ការកំងតែងអ្នកណាគេដាក់លេខទីតាំងខ្ញុំអោយគេរៀបអោយណាចាអ្នកណាបានដាក់លេខទីតាំងបានរៀបអោយទៅចាគេរៀបលាដឺជួបគ្នានៅភ្នំពេញវិញណាចាអរគុណបាយបាយណាចាយាយប៉ុន្មានខែហើយ3ខែជាងហ៎ជេ3ខែជាងហ៎ចាពោះឡើងប៉ុណ្ណានៃឯនោះជេពោះឡើងប៉ុណ្ណានៃហ៎ចា